្ដាំលោកជំទាវលោកអង្គញាជាទីគោរពស្ថិតនៅក្នុងបរិបទដែលប្រទេសជាតិយើងមានសន្តិភាពពេញលេញនិងមានការរីកចម្រើនស្ទើរគ្រប់វិស័យគឺពិតជាឱកាសដ៏ល្អខ្លាំងណាស់ក្នុងការរួបរួមគ្នាគិតរួបរួមគ្នាធ្វើដើម្បីអភិវឌ្ឍប្រទេសជាតិកម្ពុជាយើងឲ្យកាន់តែរីកចម្រើនទស្សនវដ្តីស្រាវជ្រាវភាពជាអ្នកដឹកនាំដែលបានធ្វើការសិក្សាស្រាវជ្រាវនិងចងក្រងពីភាពជាអ្នកដឹកនាំក្នុងបរិបទកម្ពុជានិងពិភពលោកគឺពិតជាផ្ដល់គុណតម្លៃនិងគុណប្រយោជន៍មិនអាចកាត់ថ្លៃបានសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាសកម្មភាពនេះវានឹងផ្ដល់នៅមានមោទនភាពនិងឱកាសសម្រាប់យើងទាំងអស់គ្នាហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាចាត់ទុកទស្សនវដ្តីនេះគឺជាទស្សនវដ្តីស្រាវជ្រាវជាអ្នកដឹកនាំសម្រាប់យើងទាំងអស់គ្នាគណៈកម្មាធិការនិងភ្ញៀវជាតិកិត្តិយសទាំងអស់ជាទីគោរពកម្មវិធីសម្ពោធនិងស្វែងរកមូលនិធិគាំទ្រទស្សនវដ្តីស្រាវជ្រាវជាអ្នកដឹកនាំនាថ្ងៃនេះគឺជាយន្តការចាំបាច់មួយក្នុងការជួយជ្រោមជ្រែងឲ្យស្ថាប័ននេះមានដំណើរការប្រកបដោយនិរន្តរភាពនិងមានកម្លាំងសន្ទុះរីកចម្រើនកាន់តែខ្លាំងក្លាឡើងដើម្បីបន្តបេសកកម្មប្រវត្តិសាស្ត្រក្នុងការបម្រើប្រទេសជាតិយើងដោយយល់ពីតម្លៃនិងខ្លឹមសារនៃទស្សនវដ្តីស្រាវជ្រាវនេះទើបក្រុមទីប្រឹក្សាយើងខ្ញុំទាំង9នាក់មកពីស្ថាប័នផ្សេងផ្សេងគ្នាបានមកជួយជ្រោមជ្រែងទស្សនវដ្តីនេះឡើងដោយយើងខ្ញុំមានជំនឿជឿថាទស្សនវដ្តីនេះនឹងមានផលប្រយោជន៍ដ៏ពិសេសពិសាសម្រាប់ប្រជាជាតិយើងទាំងមូលជាទីបញ្ចប់ជាទីបញ្ចប់ក្នុងនាមក្រុមប្រឹក្សានិងរូបនាងខ្ញុំផ្ទាល់គឺពិតជាមានមោទនភាពណាស់ដែលបានសហការជាមួយរដ្ឋាភិបាល Leading បង្កើតចេញជាទស្សនវដ្តីដ៏មានតម្លៃនេះជ្រាបក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកហៅច័ន្ទរដ្ឋាដែលបានផ្ដួចផ្ដើមបង្កើតទស្សនវដ្តីនិងកម្មវិធីដ៏ល្អនេះឡើងហើយខ្ញុំសូមឲ្យស្មារតីនៃការខិតខំប្រឹងប្រែងរបស់លោកក្លាយជាថ្នាលស្រាប់ព្រោះនៃកម្លាំងរីកចម្រើននិងភាពសម្បូររុងរឿងសម្រាប់កម្ពុជានិងពិភពលោកយើងនាងខ្ញុំមានជំនឿថាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរម្នាក់យើងពិតជាគាំទ្រនៃបុព្វហេតុនេះចាក់ជាមិនខានតាមបីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំ